សុខសប្បាយចៅចៅចូលឆ្នាំខ្មែរហើយហើយសុខសប្បាយទាំងអស់គ្នាថ្ងៃនេះលោកតាចង់និយាយខ្លះក្នុងផ្លូវបាមីអមតៈយើងយ៉ាងណាផ្លូវបាមីអមតៈនេះទុកដូចជាកប៉ាល់ធំមួយយ៉ាងណាដែលអាចដាក់មនុស្សអត់កំណត់ទេអ្នកដែលមាននិស័យយ៉ាងណាអត់កំណត់ទេដាក់ប្រហែលក៏មិនចេះពេញដែរប៉ុន្តែសំខាន់ដែលយើងបានជីហើយហ្នឹងតើយើងតោងទូកនឹងជាប់អត់តែប៉ុណ្្នឹងទេណាយើងនឹងបានសប្បាយទាំងអស់គ្នាណាអ្នកដែលអាចតោងជាប់ណានឹងសប្បាយអត់ជាពិតប្រាកដហ្មងចៅ100%ណាលោកតាបានពិភាក្សាមួយលោកហើយគឺថាបានសម្រេចដោយបំណងហ្មងចឹងណាបើយើងតោងជាប់ចឹងណាអញ្ចឹងក្នុងផ្លូវហ្នឹងសម្រេចលើចៅហើយដែលយើងជួយខ្លួនឯងបានគឺសម្រេចលើខ្លួនយើងចឹងណាលោកមិនអាចជួយយើងបានថាឲ្យយើងជាប់ទេតោះតែយើងនឹងជួយខ្លួនយើងតោងផ្លូវនឹងឲ្យជាប់ទៅណាទូកជីទាំងអស់គ្នាចឹងណាលោកតាក៏ជីទូកនឹងដែរគាត់ថាលោកតាជាអ្នកកច្ចកោតប្រាប់ចៅឲ្យធ្វើវាមិនចឹងណាជាតំណាងកច្ចកោតនឹងដែលប្រាប់ឲ្យចាក់អីធ្វើម៉េចឲ្យធ្វើទៅកុំឲ្យខុសចឹងណាជឿថាផ្លូវនឹងសម្រាប់លើចៅឯងហើយណាដែលអាចជួយខ្លួនឯងបានសម្រាប់លើចៅឯងទេណានឹងឯងលោកតាមានប៉ុណ្្នឹងឯងប៉ុន្តែគាត់លោកតាថាផ្លូវនឹងពិតប្រាកដហើយចៅណាលោកតាពិភាក្សាមួយលោកថាពិតប្រាកដហើយ។